ខេតនតតេជោចយសាទមហាទេមហាគុណាបរមិតបញ្ញាវិការសសាបន្តរាយនិវរណសមាតាសពកវតោរហតោសម្មាសម្ពុទ្ធសស្វតាសមហាបរិសលក្ខណានុភាវេនាដាយានុភាវណៃមហាបរិសលក្ខណសំសព្វេប្រកាណៃប្រដមៀប្រពាជាព្រះអរហន្តប្រសាទ្រន្ត្រាដងណៃញាយធម៌តពន្ធៃប្រពៃចំពោះព្រះអង្គទ្រង់មានបញ្ញាទីកាណៃកំណត់មិនបានដោយរដ្ឋធម្មណៃកំណត់ធម្មដ៏សម្រេចដោយសេរីដោយបញ្ញាជាគ្រឿងដង្កើមួមដោយបញ្ញាជាគ្រឿងដង្កើមណៃដែលជាដោយជ័យជំនះព្រះអង្គឯក្នុងកិរិយាផលបានអន្តរាយគ្រប់យ៉ាងអាស័យចាលំចាញ់ចនានុភាវេនាដោយអនុភាពនៃអនុចាញ់ចនបាសបអតតរសតមេកលៀនុភាវេនាដោយអនុភាពនៃមេកុមរៃ8ឆាបនរាចានុភាវេនាដោយអនុភាពនៃរស្មីមេកុ6កេតមេលៀនុភាវេនាដោយអនុភាពនៃរកេតមេលៀទសបារមីតានុភាវេនាដោយអនុភាពនៃបរមីដោយទសឧបបារមីតានុភាវេនាដោយអនុភាពនៃឧបបារមីដោយទសបរមត្ថបារមីតានុភាវេនាដោយអនុភាពនៃបរមត្ថបារមីដោយសីលសមាធិបញ្ញានុភាវេនាដោយអនុភាពនៃសោសមាធិបញ្ញានៃប្រោងពទានុភាវេនាដោយអនុភាពនៃប្រពោធាមានុភាវេនាដោយអនុភាពនៃព្រះធម៌សង្ឃានុភាវេនាដោយអនុភាពនៃសសន្តិជានុភាវេនាដោយអនុភាពនៃដេជាអធិនុភាវេនាដោយអនុភាពនៃរពលានុភាវេនាដោយអនុភាពនៃកំណាញ់ញាយធម៌មានុភាវេនាដោយអនុភាពនៃញាយធម៌ចតរាសីទសហសធម្មខន្ធានុភាវេនាដោយអនុភាពនៃព្រះធម្មកម្ម89000វលោកតរធម្មានុភាវេនាដោយអនុភាពនៃលោកតរធម៌9អាថង្គិកមេគីអនុភាវេនាដោយអនុភាពនៃព្រះរយមេមានអំ8អាថសម្មាបញ្ចានុភាវេនាដោយអនុភាពនៃសម្មាបា8ឆលបញ្ញានុភាវេនាដោយអនុភាពនៃអបញ្ញា6ចតសច្ចញ្ញានុភាវេនាដោយអនុភាពនៃសច្ចញ្ញាន4ទសបលញ្ញានុភាវេនាដោយអនុភាពនៃបលញ្ញានដោយសាពញ្ញុតញ្ញានុភាវេនាដោយអនុភាពនៃសាពញ្ញុតញ្ញានមេត្តាករណាមុទិតាឧបេក្ខានុភាវេនាដោយអនុភាពនៃមេត្តាករណាមុទិតាឧបេក្ខាសម្បករតានុភាវេនាដោយអនុភាពនៃប្របរតពរតនាទយសរណានុភាវេនាដោយអនុភាពនៃកិរិយារលកដោយព្រះរតនត្រ័យទយហានសង្កររកសកបតវតកតមនតបាយាសាវិណសន្តរោគសាវកត្រតកតមនានងឧបាយាតតពររបានជោវិញ្ញាបតសាភអន្តអន្តរាយាប
វិនាសន្តសេចក្តីអន្តរាយពុរបស់អ្នកចូលវិញអ្នកបាទៅសពសែងកាបាទៃហាសមេជ្រៃរេជោជារបស់អ្នកចូលសម្រាយដល់ល្អទីគាយកាទៃហាំងអន្តពាវេជាណមានអាយុវែងចូលមានដល់អ្នកសតវាសជ័យវេរតមេកកោអន្តសាបត្យសូមឲ្យអ្នកជាបុគ្គលមានសេចក្តីសមប្រកបដោយកិរិយារួននៅអរិយនៃឆ្នាំសពសកាអាកាសបាមតវណ្ណពមេកាគេមហាសមតិអរកកាទេវតាទេវតាទាំងឡាយជានរសាដោយយកចិត្តទុកដាក់ដែលឋាននៅក្នុងអាកាបរិបាបមឋានបមឋានអន្តលេនមហាសមសតិតមហេអនុរាគន្តោចោបីបារសានៅណទាំងឡាយសសកា